ខ្ញុំសូមចាប់ផ្ដើមកម្មវិធីព្រោះឥឡូវម៉ោង 7:10 នាទីខ្ញុំសូមជំរាបសួរលោកពូខ្ញុំសូមជំរាបសួរលោកយីលោកតាអ៊ំពូមីងបងប្អូនសម្រាប់ថ្ងៃនេះការទទួលធម្មទានពីលោកពូគឺថ្ងៃអង្គារថ្ងៃទី21ខែ5ឆ្នាំ2024ថ្ងៃនេះខ្ញុំសូមជូនព័ត៌មានទៅបងប្អូនយ៉ាងតិចពេលចាប់កម្មវិធីគឺលោកពូថតបងប្អូនដែលមកតាមខេត្តសូមពួកយើងនៅស៊ីមៀបគឺសូមតកតភាពជូនបងប្អូនយើងនៅតាមខេត្តទី1ដល់ពេលទី2ទោះបីជាបងប្អូនអត់បានថតរូបជាមួយលោកពូក៏ដោយសូមឲ្យបងប្អូននៅក្នុងនឹងពេលដែលលោកពូថតហើយបានបងប្អូនអាចចេញទៅបានពីព្រោះក្រុមកាំងងារនៅខាងមុខគឺសូមឲ្យឡានលោកពូចេញសិនបានពួកយើងត្រូវចេញទៅតាមក្រោយអញ្ចឹងបងប្អូនដែលអត់ថតក៏ដោយក៏នៅទីនេះដែរអញ្ចឹងគ្រាន់តែរកកន្លែងអង្គុយតាមកន្លែងអញ្ចឹងណាអញ្ចឹងសូមបញ្ជាក់ឲ្យទៅស្អាតថ្ងៃទី22គឺពួកយើងធ្វើធម្មទាននៅ highway ធម្មតាគឺលោកពូអញ្ជើញមក highway ថ្ងៃនេះខ្ញុំដឹងថាម៉ោង7ជាងប៉ុន្តែបើមិនអត់ភ្លៀងគឺលោកពូមានប្រសាសន៍តាមធម្មតារយៈពេល1ម៉ោងជាងតិចតួចមុននឹងខ្ញុំប្រគល់កម្មវិធីជូនលោកពូថ្ងៃហ្នឹងគឺខ្ញុំដឹងថាបងប្អូនយើងមកជាកូនលោកពូមកទទួលធម្មទានហើយទៅរៀបចំការងារដោយសារថ្ងៃពិសេសស្អែកគឺថ្ងៃវិសាខបូជាថ្ងៃនេះបងខ្ញុំចង់និយាយគឺខ្ញុំចង់និយាយលេងនិយាយលេងមិននិយាយលេងទេគឺនិយាយមែនតែនជាកូនពូដែលពូរែងអញ្ចឹងគឺខ្ញុំដឹងថាវិញ្ញាណមែនថាទោះបីជាវិញ្ញាណខ្ញុំយកសវ័កជាមនុស្សស្រីពេលដែលខ្ញុំស្ដាប់មេរៀនបទធម៌យល់គឺខ្ញុំដឹងថាវិញ្ញាណអត់មានប្រុសមានស្រីទេហើយទៅពេលបាយសវ័កទៅវិញ្ញាណគឺយកតែបញ្ញានិងអសវៈធាតុទឹកគឺទៅទេក្នុងទម្រង់ពេលដែលខ្ញុំនិយាយអញ្ចឹងគឺខ្ញុំមានរូបបារម្ភដល់ពេលអញ្ចឹងសភាពជាខ្ញុំគឺខ្ញុំដឹងថាទោះបីជាបងប្អូនមានជាវិញ្ញាណបងប្អូនមានសវ័កប្រុសវិញ្ញាណជាបងប្អូនវិញ្ញាណជាលោកយីលោកតាសវ័កចាស់ក៏ដោយឬក៏វិញ្ញាណរបស់យើងសុខភាពយើងស្រីក៏ដោយប្រុសក៏ស្អាតប្រុសក៏ដោយប៉ុន្តែតន់ខ្សោយប៉ុន្តែវិញ្ញាណទាំងអស់គឺអាចមានសមត្ថភាពយល់មេរៀនលពូបានយល់មេរៀនប្រពុតបានប្រពុតអត់បាននិយាយថាវិញ្ញាណនេះអត់មានសមត្ថភាពយល់ធម៌ទេគឺក្នុងលក្ខខណ្ឌបងប្អូនត្រូវដឹងថាវិញ្ញាណគឺផ្លូវអារម្មណ៍អត់អាញ់ហើយស្ដាប់បានអារម្មណ៍យល់តែប៉ុណ្ណោះគ្មានវិញ្ញាណអ្នកមានបានអាចមានសមត្ថភាពយល់ធម៌បានទេគ្មានសមត្ថភាពគ្មានវិញ្ញាណអ្នកនេះក្រមានគឺអាចមានសមត្ថភាពយល់ធម៌ទេគឺវិញ្ញាណជាបងប្អូនត្រូវតែសំខ្លួនឯងកន្លែងនឹងហើយបានខ្ញុំដឹងថាពេលដែលយើងដឹងពីឫសកែវគឺថាមនុស្សគឺវិញ្ញាណគឺខ្ញុំដឹងច្បាស់ថាអត្តាហើយគឺអត្តាហើយអត្តនានិថាវខ្ញុំនិយាយកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនឲ្យបងប្អូនសភាពគិតឲ្យយល់ក្នុងលក្ខខណ្ឌហ្នឹងណាដល់ពេលអញ្ចឹងខ្ញុំចង់បញ្ជាក់រឿងហ្នឹងគឺខ្ញុំចង់បញ្ជាក់រឿងអីដែលសារខ្លាចបងប្អូននៅតែមិនទាន់ដាច់ស្លាថាពេលដែលយើងនិយាយពីមនុស្សគឺបងប្អូនអត់មានអារម្មណ៍ដូចទៅហៅវិញ្ញាណដល់ពេលអញ្ចឹងទៅបងប្អូនអារម្មណ៍បងប្អូនអត់ដូចទៅហៅវិញ្ញាណគឺផ្លូវអារម្មណ៍ដែលយើងសវៈសវ័នយើងនៅអារម្មណ៍អនត្តាយើងនៅអារម្មណ៍អត្តាគឺសភាពកត្តាហេតុផលគឺបងប្អូនពិបាកនឹងការគិតអញ្ចឹងអាកន្លែងហ្នឹងគឺជាជំនួយគិតមួយតើបងប្អូនដល់ពេលខ្ញុំចង់និយាយពីសភាពវិញ្ញាណជាខ្ញុំដែលខ្ញុំទទួលបានពីលោកពូវិញ្ញាណដែលទទួលបានពីលោកពូគឺខ្ញុំដឹងថាពេលដែលតផ្លូវអារម្មណ៍ត្រូវបានពាល់ត្រូវជីវិតជាទុកសមត្ថផលក្រោយការគិតដែលខ្ញុំតម្កល់ដែលខ្ញុំតម្កល់ហ្នឹងខ្ញុំចង់និយាយថាវិញ្ញាណជាខ្ញុំគឺខ្ញុំប្រកាន់សមាសង្កបៈហើយទៅខ្ញុំចង់បញ្ជាក់ឲ្យបងប្អូនថាសភាពដែលយល់មេរីលពូយល់ធွာ
គឺសភាពចិត្តមមទមហ្នឹងពេលដែលគេនិយាយថាសភាពចិត្តមមទមហ្នឹងបងប្អូនមានរុកបារម្ភរបៀបម៉េចមនោបងប្អូនគិតយល់របៀបម៉េចដល់ពេលអញ្ចឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនពេលដែលបងប្អូននិយាយថាពេលដែលនិយាយទៅគឺយល់ឧទាហរណ៍ថាពេលដែលនិយាយអារម្មណ៍យល់ហ្នឹងគឺខ្ញុំដឹងពេលដែលនិយាយពីកវិតទូចគឺសម្រាប់ចិត្តផ្លែឈើចិត្តសវកពេលនិយាយកវិតមុខកវិតកវិតទូចគឺចិត្តផ្លែឈើប៉ុន្តែកវិតមុខពីរគឺចិត្តសវកអាកវិតធំគឺកវិតតាំងតៅគឺសម្រាប់កັບរបស់ធ្ងន់ធ្ងន់គឺបងប្អូនត្រូវយល់ពីសភាពហ្នឹងណាអញ្ចឹងតើបងប្អូនបានគិតយល់ក្នុងខ្លួនឯងថាវិញ្ញាណជាបងប្អូនស្មោះត្រង់គឺបងប្អូនអាចគិតហេតុផលបាននៅពេលដែលភាសាប្រចាំថ្ងៃមានណាដល់ពេលក្នុងលក្ខខណ្ឌហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនពេលដែលខ្ញុំស្ដាប់លោកពូព្រឹកមាញ់ស្ដាប់លោកពូព្រឹកមាញ់តាមពិតតណាការគិតយល់ដែលខ្ញុំតាមលោកពូណាជាវិញ្ញាណជាខ្ញុំដែលខ្ញុំចង់បញ្ជាក់ខ្ញុំចិត្តតែស្ដាប់លោកពូទៅតាមពិតលោកពូអស់វិញ្ញាណមួយមួយឲ្យមករកការគិតទាំងអស់វិញ្ញាណលោកពូក្នុងភាសាដែលពូមានប្រសាសន៍លោកពូនិយាយតាមពិតគឺពូទីខ្លះពូបកអារម្មណ៍អញខ្លះទៀតគឺពូអស់វិញ្ញាណហ្នឹងឲ្យគិតមកតណាហេតុផលដល់ពេលអញ្ចឹងខ្ញុំស្ដាប់លោកពូមានប្រសាសន៍ព្រឹកមិញភាសាដែលពូមានប្រសាសន៍ថាបងប្អូនគិតមិនទាន់យល់គិតមិនទាន់យល់ហ្នឹងគឺបងប្អូនត្រូវចាប់សញ្ញាគុណចាប់សញ្ញាគុណគឺខ្ញុំចាប់គិតថាធ្វើម៉េចគឺចាប់បញ្ញាគុណឬក៏ចាប់ករណីគុណលោកពូឲ្យបានអញ្ចឹងវិញ្ញាណពេលដែលពូមានប្រសាអញ្ចឹងតើវិញ្ញាណលោកពូចង់អស់មនុស្សឲ្យគិតម៉េចចង់អស់មនុស្សឲ្យគិតម៉េចហ្នឹងគឺលោកពូភ្លាមលោកពូមានប្រសាថាឲ្យយើងគិតខ្លួនឯងណាពេលចូលមកដល់ចការភ្លាមអញ្ចឹងវិញ្ញាណជាយើងចាប់ដើមស្ទង់ហ่ะលោកពូអស់វិញ្ញាណយើងហ่ะពេលចាប់ដើមចូលមកចកាភ្លាមមិនស្ទងមើលសភាពនៅក្នុងចកាការរៀបចំចកាហ្នឹងគឺមើលតាំងពីចក្រានបាយការរៀបចំចកាគឺមើលពីសភាពប្រគុណមើលតាំងពីក្នុងបន្ទប់នៃការរស់នៅឧបមាជាយើងដែលលោកពូមានប្រសាសន៍ថាអារម្មណ៍ឲ្យគេស៊ីបាយ3 4ពេលឲ្យគេស៊ីបាយ3 4ពេលអារម្មណ៍យើងរបៀបម៉េចអារម្មណ៍យើងទៅម្នាស់អារម្មណ៍យើងធុញឬក៏អាពេលហៅគេមកស៊ីបាយតា2-3ថ្ងៃក្នុងអារម្មណ៍យើងអត់ស្រួលដល់ពេលអញ្ចឹងលពូចាប់ប្រាំឲ្យគិតថាអូបើសភាពចិត្តដែលពូឲ្យគេហូបបាយរហូតលពូមើលការថែទាំតាំងពីសវកលពូមើលការថែទាំតាំងពីវិញ្ញាណតើសភាពចិត្តអញ្ចឹងចេះតែធ្វើធ្វើឬក៏ម៉េចតើចិត្តហ្នឹងគឺចិត្តម៉េចតាមពិតសភាពហ្នឹងពេលដែលលោកពូមានប្រសាសន៍ឲ្យយើងចាប់កណ្ណាគុណតាមពិតលោកពូបានអស់វិញ្ញាណហ្នឹងឲ្យយើងគិតហើយតាពេលហ្នឹងវិញ្ញាណយើងប្រតិកម្មជាចិត្តគិតយល់ថាម៉េចអូតាមពិតកន្លែងហ្នឹងគឺឲ្យប្រតិកម្មជាចិត្តគឺគោរពហ៎ចិត្តហ្នឹងហៅអត់បានទេអញ្ចឹងតើពេលដែលយើងស្ដាប់ពូអញ្ចឹងប្រតិកម្មជាចិត្តធម្មតាឬក៏អីពីព្រោះសភាពចិត្តដែលគិតហ្នឹងគឺសភាពចិត្តលំហអត់អាញ់ណាសភាពចិត្តដែលគិតសុខទុក្ខអ្នកដតីសតសភាពចិត្តឲ្យហើយទៅអាសភាពចិត្តហ្នឹងវាតាក់ទងនឹងអីរឿងយល់ពីកម្មមកពីអីមកពីយើងដឹងលក្ខណៈក្នុងលោកវាអត់មានសត្វទេដល់ពេលហេតុអីក៏អត់មានសត្វតោះតែយើងមកស្ដាប់ធម៌យល់ពេលដែលខ្ញុំគិតចុះឡើងទៅវិញ្ញាណជាខ្ញុំគឺខ្ញុំគិតអញ្ចឹងណាអញ្ចឹងលក្ខណៈដែលខ្ញុំសម្គាល់ថាពេលដែលលពូតោងឲ្យយើងអស់គិតអូវិញ្ញាណជាខ្ញុំចាប់ដើមសម្គាល់អូអាហ្នឹងអស់គិតអាហ្នឹងគឺគិតអញ្ចឹងអាប្រតិកម្មជាចិត្តគឺគោរពណាដល់ពេលអាកន្លែងហ្នឹងមួយដល់ពេលលក្ខណៈមួយទៀតសភាពដែលលពូមានប្រសាសន៍ឲ្យយល់ជាអារម្មណ៍
តាមពិតកន្លែងហ្នឹងគឺខ្ញុំចង់បញ្ជាក់ថាពេលដែលខ្ញុំស្ដាប់លោកពូខ្ញុំមិនដឹងថាវិញ្ញាណបងប្អូនវិញ្ញាណជាខ្ញុំក៏ខ្ញុំប្រឹងសំដែរដោយសារខ្ញុំដឹងថាខ្ញុំជាវិញ្ញាណមួយដែលខ្ញុំនៅជាប់កងទុកដូចគ្នាគ្រួសារខ្ញុំជួយខ្ញុំអត់បានទេហើយទៅក៏ខ្ញុំដឹងទៀតទោះបីជាខ្ញុំសវកស្រីមិនមែនខ្ញុំគ្មានសមត្ថភាពអាចយល់ធម៌ទេគឺនៅលើផ្លូវអារម្មណ៍អត់អញទេរូបមន្តពូឲ្យអស់ហើយដល់ពេលអញ្ចឹងខ្ញុំសម្គាល់លោកពូមានប្រសាសន៍អាចតកតងនឹងអារម្មណ៍យើងដែលយើងជាប់នឹងភពជាប់នឹងវិវៈតណ្ហាជាប់នឹងទិដ្ឋិណាហើយក្នុងតណ្ហាហ្នឹងវាមាន3ទៀតណាខ្ញុំចេះតែសម្គាល់អារម្មណ៍ពេលខ្ញុំស្ដាប់ពូដល់ខ្ញុំថាតាមពុទ្ធភាសាពូផ្ដល់ឲ្យអារម្មណ៍យល់ច្រើនណាដែលខ្ញុំក៏ដឹងថាអូសភាពមនុស្សប្រុសអញ្ចឹងហ៎ដែលมันអាចលែងប្រពន្ធបានឬក៏សភាពមនុស្សស្រីអញ្ចឹងហ៎ដែលมันអាចលែងប្តីបានណាវិញ្ញាណជាខ្ញុំណាខ្ញុំចាប់ផ្ដើមគិតណាខ្ញុំសម្គាល់ពេលដែលជាប់អារម្មណ៍ណាទីមួយគឺជាប់ខ្លួនយើងជាសត្វយើងវិញ្ញាណជាយើងណាវិញ្ញាណស្គាល់តម្លៃគឺយើងអត់ស្គាល់ទេហើយទៅបើវិញ្ញាណសត្វសត្វវិញ្ញាណអត់អញគឺវិញ្ញាណគិតតែហេតុផលហៅផ្លូវអារម្មណ៍ត្រូវឬក៏ខុសទេវិញ្ញាណអត់បានជាប់ប្រយោជន៍ទេដល់ពេលអញ្ចឹងមុនខ្ញុំឆ្ងល់ណាខ្ញុំឆ្ងល់ដែរខ្ញុំថាអុយលោកពូចិត្តខ្ញុំខ្ញុំរំពឹងខ្ញុំរំពឹងដូចថាតាពូនឹងហៅមនុស្សចូលចការរបៀបម៉េចព្រោះខ្ញុំអត់ហ៊ានសមក្នុងអារម្មណ៍ខ្ញុំណាដល់ពេលអញ្ចឹងខ្ញុំស្ដាប់ពូថាដែលពូថាបើក្មួយរមមនុស្សល្អអត់បានណាគឺពូមានទាំងមេត្តាទាំងបញ្ញាតោះតាវិញ្ញាណនឹងស្គាល់អារម្មណ៍មេត្តារបៀបម៉េចតោះតាវិញ្ញាណនឹងស្គាល់បញ្ញារបៀបម៉េចបានមកហួរនៅជុំពូបានណាបានស្គាល់វិញ្ញាណនឹងបានរកគ្នាឃើញតោះតាគិតយល់ណាពីព្រោះខ្ញុំឆ្ងល់ថាដូចថាយើងហ្មងតាគេយើងឃើញសំគេទៅនៅផ្ទះហ្នឹងទេឧទាហរណ៍ប៉ុន្តែបើគេបើគឺយើងដឹងថាយើងទៅប្រត់ចាហើយទៅយើងទៅប្រត់ហ្នឹងយើងមិនមែនទៅហ្នឹងគឺដើម្បីលុបលុនចង់បានទ្រព្យសម្បត្តិស្អីក្នុងហ្នឹងទេប៉ុន្តែយើងអត់ដឹងត្រូវធ្វើម៉េចដល់ពេលខ្ញុំស្ដាប់ពូគាត់មានប្រសាសន៍អញ្ចឹងដូចខ្ញុំមានដឹងខ្ញុំដឹងថាខ្ញុំមានទីដែលខ្ញុំត្រូវទៅដល់ពេលខ្ញុំមានទីដែលខ្ញុំត្រូវទៅអញ្ចឹងបានខ្ញុំចិត្តតែឆ្ងល់ថាអូមនុស្សចិត្តពូល្អខ្លាំងណាស់បញ្ញាពូល្អខ្លាំងណាស់បញ្ញាពូល្អខ្លាំងណាស់ខ្ញុំសង្កត់អត់ដឹងថាតាំងពីជួយដោះស្រាយរឿងសភាពត្រូវខុសក្នុងលោកីសភាពដែលពូឲ្យដែលវិញ្ញាណត្រូវបន្តទៅវិលវិវត្តសង្សារខ្ញុំដឹងដល់ពេលអញ្ចឹងគឺខ្ញុំដឹងខ្លួនភ្លាមវិញ្ញាណជាខ្ញុំគឺខ្ញុំដឹងហើយកន្លែងណាខ្ញុំត្រូវទៅពីមុនខ្ញុំឆ្ងល់ថាអីវិញ្ញាណមួយបពូមានប្រសាអញ្ចឹងមិនក៏នៅការប្តីប្រពន្ធមិនក៏នៅមិនទៅនៅរស់នៅអញ្ចឹងយើងបកស្រាយក្នុងអារម្មណ៍យើងអត់បានណាសមានតែគេមិនបើកចំហផ្ទះដល់ពេលពូបើកចំហផ្ទះប៉ុណ្ណឹងរត់ប្រត់ចេះខ្ញុំដល់ពេលគេនៅតែលែងប្រពន្ធលែងប្តីអត់ដាច់ចាអូតាមពិតខ្ញុំគិតយកសភាពវិញ្ញាណហ្នឹងវិញ្ញាណអត់ស្គាល់តម្លៃទេវិញ្ញាណអត់ស្គាល់ខ្លួនឯងជាប់នឹងស្អីជាប់នឹងភេទជាប់នឹងទ្រព្យសម្បត្តិឬក៏ជាប់នឹងទូនីតិជាប់នឹងអីទេដល់ពេលខ្ញុំសម្គាល់ដឹងអញ្ចឹងទៅអូបានខ្ញុំដឹងថាអូវិញ្ញាណវល់សម្បយុទ្ធអញ្ចឹងហ៎នេះកលែងវិញ្ញាណជាខ្ញុំណាដែលខ្ញុំដឹងថាអូខ្ញុំបានទទួលពីពូខ្ញុំបានមែនណាដល់ពេលរបៀបដំណើរការគិតខ្ញុំគឺខ្ញុំអោអញ្ចឹងអូអាវិញ្ញាណដឹងជាអារម្មណ៍គឺដឹងអញ្ចឹងខ្ញុំសម្គាល់ដឹងមួយទៀតក៏លោកកលៈនៃចិត្តលោកពូមានប្រសាសន៍ថាពេលដឹងជាអារម្មណ៍ណាដឹងជាអារម្មណ៍នឹងខ្ញុំនិយាយពីសភាពឲ្យបងប្អូនហៅអារម្មណ៍ពូមានប្រសាសន៍កាលនឹងភាសាថាវានិយាយថាលែងប្តីប៉ុន្តែអារម្មណ៍វាអត់លែងទេខ្ញុំចិត្តតែគិតថាអារម្មណ៍របៀបម៉េចដែលនិយាយថាលែងប្តីឲ្យមិនលែងអូក៏លោកកលៈនៃចិត្តមនុស្សស្រីហ្នឹងណាខ្ញុំដឹងថាតាមពិតណាចិត្តដែលនិយាយថាលែងគឺមានអារម្មណ៍ថាតាមពិតប្តីនឹងលែងអញអាចដាច់ទេប៉ុន្តែក្នុងអារម្មណ៍គឺចង់បិឈឺក្នុងអារម្មណ៍គឺដឹងខ្លួនឯងគឺថាមានអីក្របលើប្តីមានអីគឺប្តីចាញ់ពីយើងអត់បានទេ
ហើយគឺនិយាយអញ្ចឹងគឺដើម្បីដាក់បន្ទុកប្តីតាអូអារម្មណ៍ហ្នឹងគឺខ្ញុំដឹងថាសិតតែអារម្មណ៍គំនួចអារម្មណ៍អាក្រក់តាអារម្មណ៍ខុសតាពីព្រោះមានអារម្មណ៍ថាលែងគឺគិតយល់ថាប្តីហ្នឹងអត់តម្លៃហើយគិតយល់ថាប្តីហ្នឹងគឺអត់យល់ចិត្តគ្នាទេហើយគិតយល់ពីចិត្តយើងបានលះបង់ឲ្យប្តីហ្នឹងបៀបមិនគឺអស់ចិត្តហើយហើយគិតយល់ពីចិត្តយើងយើងអត់ជាប់ទ្រព្យសម្បត្តិយើងអត់ជាប់ទូនីតិយើងអត់ជាប់ភេទប្តីអីទេប៉ុន្តែដោយសារគិតយល់គ្នាអត់បានហើយទៅគាត់មកគាត់បន្ទោសជាមួយលោកពូមិនទៀតអារម្មណ៍ដាច់គឺជួយហើយគឺលែងត្មងដល់ពេលអញ្ចឹងខ្ញុំសំគាល់អូពេលដែលខ្ញុំប្រើពាក្យថាលែងគឺសំគាល់គឺអស់ចិត្តហ្មងណាហើយមិនបាច់យកកូនមកដាក់សម្ពាធមិនបាច់យកទ្រព្យសម្បត្តិមកដាក់មិនបាច់ហៅម៉ែឪមកទេគឺអត់មានអារម្មណ៍គឺយើងដឹងថាអូពេលដែលយើងមានអារម្មណ៍ថាលែងក្នុងចិត្តយើងគឺគិតយល់អស់ហើយចិត្តយើងជាប់សម្បត្តិមិនគឺយើងដោះទាំងអស់ក្នុងអារម្មណ៍ណាពីព្រោះដល់ពេលអញ្ចឹងគឺអូចាប់ដើមអូគិតយល់ថាវិញ្ញាណអញ្ចឹងគឺវិញ្ញាណស្គាល់តម្លៃតាបើវិញ្ញាណបន្ទុះនឹងឲ្យតែខ្លួនឯងគោរពឯហ្នឹងហើយដល់លោកពូថាបន្ទុះនឹងឲ្យខ្លួនឯងគោរពហើយចិត្តថាគោរពលោកពូដល់ពេលគោរពលោកពូទៅឲ្យប្រពន្ធនឹងទៅឲ្យប្តីហ្នឹងដល់ពេលអញ្ចឹងរអារម្មណ៍មិនឃើញដល់ពេលវិញ្ញាណសម្ពយុទ្ធរអារម្មណ៍ឃើញដល់ពេលអញ្ចឹងខ្ញុំចាប់ដើមសម្គាល់អារម្មណ៍អូខ្ញុំយល់អារម្មណ៍នឹងហើយយល់អារម្មណ៍នឹងហើយបានស្គាល់អារម្មណ៍គេដែលគេអត់ស្គាល់អារម្មណ៍ដែលគេអត់មានអារម្មណ៍យល់ចាប់ដើមដឹងអញ្ចឹងណាអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំចង់បញ្ជាក់បងប្អូនខ្ញុំដឹងថាខ្ញុំក៏ជាកូនលពូមួយបងប្អូនក៏ជាកូនលពូមួយដែរអញ្ចឹងគឺលពូមកគឺលពូឲ្យគឺស្រោចទាំងអស់គឺស្មើភាពគ្នាគឺមានលពូលំអៀងទៅពីណាទេគឺសមត្ថភាពរបស់វិញ្ញាណមួយមួយផ្ដិតហៅការគិតយល់តែប៉ុណ្្នឹងទេអញ្ចឹងខ្ញុំសំបញ្ជាក់ប៉ុណ្ណឹងខ្ញុំសំជូនទៅលពូសម្រាប់វិញ្ញាណដឹងសមតេវាចង់ធ្វើតេស្តមនុស្សឈួតគឺវាសួរតែរឿងលោកីយ៍វានឹងដែលនេះដែលអីដែលឆ្វេងដែលស្ដាំនេះឡានឯងអត់ម៉ែឪហ្អែងឯងស្គាល់អត់វាសួរអញ្ចឹងសួរស្គាល់ផ្ទះហ្អែងអត់ស្គាល់អីអញ្ចឹងដល់ពេលពូឃើញពូគិតឃើញគេសង្ស័យតពូឈួតដល់ពេលអញ្ចឹងពូខំបញ្ជាក់និយាយហេតុផលមើលហែងស្ដាប់អញនិយាយហេតុផលមើលដល់និយាយហេតុផលឥឡូវពូគិតដឹងតាមពិតវាឈួតវាស្ដាប់ហេតុផលហ្នឹងអត់បានតាំងពីយូរដល់ពេលអញ្ចឹងវាអត់ដឹងថាពូនិយាយហ្នឹងអត់ឈួតទេពូហេតុផលវាពិបាកជាងដៃឆ្វេងដៃស្ដាំស្គាល់ផ្ទះក្នុងទៀតហេតុផលអញ្ចឹងបានពូតាគេសង្ស័យតាពូឈួតពូចាប់ដើមនិយាយហេតុផលហើយគិតមើលហេតុផលអញ្ចឹងបើអញ្ចឹងវាអញ្ចឹងបើអញ្ចឹងវាអញ្ចឹងហើយអាមនុស្សឈួតហ្នឹងវាអត់ទេវាអត់ចេះស្ដាប់ហេតុផលប៉ុណ្ណោះវិញ្ញាណដឹងសមតិនោះដល់ពេលឥឡូវបានពូគិតដឹងថាអូពួកវាអត់ចេះស្ដាប់ហេតុផលទេដល់ពេលអញ្ចឹងពូខំបញ្យលហេតុផលទៅឲ្យវាស្ដាប់វាស្ដាប់មិនបានអញ្ចឹងអវិញ្ញាណដឹងសមតិវាចាំមើលពូថាទឹកលិចលោកពូថាអញ្ញាញាច់ដើរអីស្អីហ្នឹងគឺថាវាថាពូឈួតអភរីនេះអសង្ឡែងនេះវាថាពូឈួតពូឈឺហើយពូឃើញវាសង្ស័យថាពូអញ្ចឹងពូខំនិយាយហេតុផល
ដើម្បីឲ្យវាដឹងថាពូមិនឈួតទេពូនិយាយហេតុផលបានដល់ពេលវាគិតហេតុផលអត់បានដល់គិតឲ្យហេតុផលអត់បានវាដឹងសមត្ថទេវាមើលទាំងរូបវាដឹងតាមទ្វាមនុស្សម្នាក់អួតទៅខ្លួនឯងព្រមរសាលោកអញ្ចឹងឈួតយល់ហើយថាទឹកលិចលោកឲ្យគេមកបញ្ញាការហើយទឹកអត់លិចលោកផងមិនឈួតអញ្ចឹងហើយពូខំបញ្ជាក់វាអើយបញ្ជាក់បញ្ជាក់តែហេតុផលហេតុផលហេតុផលអញ្ចឹងណោះតាំងពី2009ពូទៅវិបស្សនាសាលាងួនកាដល់ទៅពូឃើញរូបពូព្រមរសាលោកនោះតាំងពីជំនាន់នោះដល់ពេលអញ្ចឹងពូនិយាយប្រាប់អាចារ្យនិយាយប្រាប់អីអីគ្រប់គ្នាហ្នឹងកាលហ្នឹងអត់ឌីនដែរហើយវាចេះតែមើលមកពូពូនៅពីមុខអាចារ្យមុខអាឌីនមុខអីមកកណ្ដាលអញ្ចឹងពូថាអញបាត់ខ្លួនហើយអញអត់មានខ្លួនទេអាចារ្យចាប់ដើមអាឌីនចាប់ដើមផ្នែកត្រាភ្លាមដល់ពេលអញ្ចឹងត្រាភ្លាមពូដឹងដល់ពូដឹងថាអាឌីនវាចង់ថាឈួតហ្នឹងដល់ពេលអញ្ចឹងបានពូនិយាយថាពូនិយាយហេតុផលពូថាដែលហែងមើលមកហ្នឹងអញក៏ដឹងដែរថាអញមើលមកឃើញអញមានខ្លួនអញក៏ឃើញដែរអញ្ចឹងបើអញថាបាត់ខ្លួនហ្នឹងវាមានន័យថាម៉េចមានន័យថាខ្យល់មកវាអត់ល្ហើយវាយវាអត់ឈឺយល់អត់អាហ្នឹងវាយទៅវាអត់ឈឺឥឡូវអញវាយវាអត់ឈឺនេះក្តាច់វាអត់ឈឺនេះហែងគិតមើលហើយវានៅតែតូនទាំងតូនទាំងដល់ពេលតូនទាំងតូនទាំងពេកពូខ្ជិលនិយាយពូថាឥឡូវនិយាយរឿងរកស៊ីអីចុះមករកស៊ីស្នាក់អញអត់ហើយស្អែកនិយាយចំវេទកាអញទៅនិយាយវេទកាដូចរដងចឹងយល់ហើយដែលហៅថាបាត់ខ្លួនហ្នឹងវាអត់ដឹងវាមានតែហាញ់មើលឃើញហាញ់មើលឃើញអញមានដែរប៉ុន្តែវាអត់ដឹងក្តាច់ទៅវាអត់ឈឺវាអត់ដឹងដល់ពេលឥឡូវបានពូដឹងថាអូពូចូលអាព្រំរសាលោកហ្នឹងគឺថារូបប្រភពវាមានតែរូបយល់ហើយវាអត់ឈឺវាអត់មានកាយវាមានតែរូបអញមើលឃើញហ្នឹងរូបវាអត់មានទទួលអារម្មណ៍ត្រជាក់ក្តៅស្រួលអីតាមកាយឯងវាអត់ឈឺឯងវាអត់ទទួលវេទនាតាមកាយឯងយល់ហើយអញ្ចឹងបានពូថាបាត់ខ្លួននោះហើយពូខំនិយាយនឹងហេតុផលដើម្បីឲ្យអឌីនវាគិតយល់ថាពូមានអារម្មណ៍យ៉ាងម៉េចបានពូនិយាយថាពូបាត់ខ្លួនយល់ហើយអញឲ្យហែកដឹងថាអញនិយាយថាអញបាត់ខ្លួននឹងព្រោះអញវាអត់ទទួលអារម្មណ៍លើទ្វារកាយនេះក្តាច់វាអត់ឈឺអញទទួលអារម្មណ៍ថាវាដូចជាដីទាំងអស់ពីក្បាលដល់ចុងជើងដូចដីដូចដីខ្សាច់ដូចផេះអង្គុយទៅពួកអង្គុយទៅលឺពួកពេញខ្លួនចឹងដល់ពេលឥឡូវបានពូដឹងថាអូព្រំមានរូបណាព្រំមានរូបណាមានតែរូបអញ្ចឹងគេហៅកាយមិនក៏ហៅរូបព្រំមានតែរូបយល់ឡើយដល់ពេលពូចូលឈានហ្នឹងគឺពូមានតែរូបយល់ឡើយវាអត់ឈឺដល់ពេលជប់យប់ឥឡូវហ្នឹងគឺពូអលេខ្លួនហ្នឹងពូវាចង់វាចិត្តផុតចិត្តផុតអាកន្លែងដាច់ឈឺនៅដុំតិចទៀតវាអត់ទាន់ផាំងកាក់
វាទាន់លាយទាំងមូលយល់អត់ហើយអាពួកបើបញ្ញត្តិហ្នឹងលឺអញនិយាយចឹងចឹងថាឈួតទៀតហ្នឹងថាអញពិបាកហ្មងដល់ពេលវាឃើញថាអញថាហើយឈួតអញថាអញគិតថាអញឈួតចឹងអញក៏និយាយរឿងរោស៊ីហ្មងហើយមានលុយប្រហែលអញហ្នឹងមកញ៉ៃញោបាយតាមិនក៏មិនព្យាយាមប្រឹងយល់អ្វីដែលអញនិយាយឃើញហើយវាមិនដឹងហើយវាមិនយល់អញ្ចឹងអញខំប្រឹងនិយាយហេតុផលដើម្បីឲ្យឯងយល់បានវាមិនអញ្ចឹងវាថាឯងឈួនអានេះថាឯងឈួនទៅហ្នឹងឥឡូវមកទៀតធ្វើតែមួយហ្នឹងអាមនុស្សតរាលហ្នឹងធ្វើតរាលហ្នឹងតែអញ្ចឹងអានេះឥឡូវវាយល់ធွားហ្នឹងប៉ណ្ណាកាលមុនហ្នឹងវារៀងស្រើចង់ទៅថាយទៅអាហ្នឹងអញថាមុខអតរាតរាមុខអាកានមុខអាផារីមុខអាសាំងឡេងមុខអាឌីនតរាតរាអញធុញមានតែជីងមួយបើអាជីងវាស្ដាប់ហេតុផលបងវាដឹងបងនិយាយត្រូវអញតែពេលណាគេថាអញឈួតអញមើលទៅអារម្មណ៍អញដឹងអញគិតយល់ឲ្យតែអានឹងសង្ស័យតែអញឈួតអញចាប់ផ្ដើមនិយាយហេតុផលភ្លាមតាមពិតអញមិនត្រូវនិយាយហេតុផលទេព្រោះវាដឹងសមត្ថៈអញ្ចឹងវាមិនគិតហេតុផលយល់ណាយល់ទេអញ្ចឹងអញត្រូវនិយាយដូចនេះសមត្ថតែដែរឈប់និយាយរឿងនំនិយាយរឿងផ្ទះរឿងសបាយរឿងរោស៊ីវិញទៅគេឈប់ថាយល់ទេអញនិយាយតែអារឿងនំអញនិយាយពីរឿងអញបាត់ខ្លួនអញនិយាយពីរឿងភ្នែកចេះភ្នែកចោះភ្នែកព្រំអញនឹងចេះចោះចេះចោះហើយអញឃើញមុខគេហ្នឹងគេសង្ស័យអញតោហេតុផលភ្លាមហើយវាអាហេតុផលវាស្ដាប់មិនបានយល់ហើយវាវឹបយល់អោះហើយដល់ពេលយើងនិយាយអាសមត្ថៈណេះនិយាយថាភ្នែកយើងឃ្យូភ្នែកអីចឹងតែវាមិនថាយើងឈួតយល់អត់ទៅសិង្ហបុរីថ្ងៃមុនហ្នឹងគឺថាអង្កាននោះហើយម្ដងណា2009ហើយម្ដងណាអានេះវាលប់ម្ដងហ่ะយល់ហើយដល់ទៅសិង្ហបុរីម្ដងទៀតអញឈឺនេះអញទៅសិង្ហបុរីបែតសង្គមលើកដៃលើកជើងអញហ่ะសួរអញចុះឡើងចុះឡើងហ่ะគេលក់អញឈួតហ៎ហើយដល់ពេលតែអាការនោះវាមើលដំណើរទៅរកអផារីអញ្ចឹងណាបងសម្រាប់ណាបងសម្រាប់កុំនិយាយច្រើនពេកបងសម្រាប់ណាបងសម្រាប់ណាអញ្ចឹងដល់នេះអញនិយាយអញថាអញ្ចឹងអញយកតែនិយាយអីមិនបានអញចង់និយាយថាបងសម្រាប់ណាបងមិនទេបងសម្រាប់ទៅដូចអផារីដូចអសាំងឡេងដល់តែគ្នាដល់អញ្ចឹងអញនិយាយថាយាមអញ3នាក់3ក្រុមមកក្រុម2នាក់មកវេននោះគឺអាការជាមួយអភិមកវេនទៀតមណ្ឌលជាមួយពីណាមួយជីងហ៎មណ្ឌលជាមួយជីងហើយវេនទី1ទៀតគុន្ធាជាមួយអារាងាជាមួយអារាអញថាអារាជាមួយកន្ធាអត់អីទេនៅចាស់ហើយអាជីងនៅជាមួយមណ្ឌលក៏នៅដែរវានឹងតែវាអាការកុំឲ្យមកហើយអញប្រាប់ទៀតគេលោវាថាអញឈួតអញថាព្រោះនេះឲ្យស្គាល់ព្រោះហាត់ផលនេះព្រោះនិយាយសាភៀមមិនបានទេគិតតែបិដាញ់អញឲ្យដេកតែប្រាប់តែពិតចាក់ថាមកអញរហូតចាក់ទៅអីអញថាអញ្ចឹងចាក់ទៅអីបើអញចង់
អញចង់និយាយអញមិនដេកឲ្យហៃមើលហើយចាំមើលចាក់ចាក់បើចាក់ចាក់ចាក់ចង់ងាប់អញមិនដេកអញអត់ដេកគេគិតតែបើចាក់អញថាអើយកុំចាក់អញតែអញមិនដេកហើយគឺមិនដេកហើយតែអញចង់និយាយហើយគឺនិយាយអញបើចង់ដេកទៅផឹកកាហ្វេមិនដេកបានអញថាអញ្ចឹងអញទៅផឹកកាហ្វេទៅមិនដេកបានហែងទៅផឹកកាហ្វេដេកលក់អញផឹកកាហ្វេដេកលក់អញក្តៅហ៎ចាក់អីថ្នាំអីបើចាក់ឲ្យចេញតាមផ្លែងញាស់ហើយហ្នឹងចាក់បាច់ឈរចេញតាមផ្លែងចាក់ឈរទៅញ៉ាំផ្លែងហើយបើមិនវាអញ្ចឹងមែនអញថាម៉េចហែងចង់ដឹងថាអញឈួតឬមិនឈួតហែងធ្វើតេស្តវិញ្ញាណអញរឿងហេតុផលយល់ទេរឿងហេតុផលដល់ពេលគេអត់មាត់ទេដល់ពេលយើងនិយាយហេតុផលគេអត់មាត់ទេប៉ុន្តែក្នុងចិត្តគេថាយើងឈួតគេຕົកឲ្យយើងនិយាយយល់ទេដល់ពេលស្ងាត់ស្ងាត់គេកែគ្នានិយាយអញថានិយាយអីនោះអញថាក្បាលហើយនិយាយដល់លប់ណាហើយបែរថាជំងឺនឹងមកបាក់អើយអញអើយដល់ពេលនេះទៅបន្តវីសាទៅសិង្ហបុរីហ្នឹងគេឲ្យវីសាទៅ15ថ្ងៃឯង15ថ្ងៃដល់យើង15ថ្ងៃហ្នឹងមួយខែហ្នឹងដល់ពេលយើងគ្រប់មួយខែគេឲ្យយើងចេញក្រៅសិង្ហបុរីសិនយល់ទេហើយបានចូលទៅវិញអញ្ចឹងហើយដល់ពេលអញវាឈឺដល់អញវាឈឺអញអត់ចេញទេអញអត់ចេញទេគេថាឲ្យម្នាក់បានរត់ទៅម្នាក់ណាក៏នៅបានដែរហើយអញអត់ចង់អញចង់យកទាំងអស់ឲ្យនៅគេអត់ឲ្យនៅមណ្ឌលគេអត់ឲ្យនៅអារីហើយនៅកានអញ្ចឹងឲ្យនៅហើយឲ្យនៅតែជីងមួយអញថាអត់ទេអញយកទេតែមួយអញ្ចឹងហ៎គេថាអត់ទេបានតែមួយទេបើគេឲ្យនៅទោះតែបងប្អូនអញថាប្រាប់គេទៅថាយើងបងប្អូនគ្នាអញអង្គុយអញ្ចឹងអង្គុយឆ្ងាយអញ្ចឹងហើយវាឈរឯនោះអង្គុយអញអង្គុយនឹងគឺកន្លែងចាំវីសានោះមើលកោដូចភ្នំអញ្ចឹងហើយអញអង្គុយជាមួយគេអញ្ចឹងទៅហើយវាឈរនៅហ្នឹងឈរចាំយាយវីសានោះហ៎និយាយមានងវានិយាយរហូតវាគ្វីក្បាលមានសង្កពួរនោះមានគ្វីក្បាលអត់ឲ្យទេវាថាមិនបងប្អូនទេវាមើលវីសាឯងវាមើលប៉ាសពតឯងឈ្មោះវាអត់ដូចគ្នាតកោដល់អត់ដូចគ្នានិយាយអង់គ្លេសហ្នឹងចុងណាអញឮអញឮម្នាក់អញកែមណ្ឌលនោះអញឮថាតកោវាខុសគ្នាវាមិនបងប្អូនទេអញ្ចឹងភ្លាមអញដឹងអញប្រាប់ថាឲ្យវាមើលវីសាឲ្យវាមើលវីសាយើងទាំងអស់គ្នាហ្នឹងវីសាទៅណាក៏ដោយទៅកូរ៉េក៏ដោយទៅជប៉ុនក៏ដោយទៅណាក៏ដោយទៅកូរ៉េ3 4ដងវីសាវាជាប់គ្នាវីសាវាជាប់គ្នាលេខ1000អញ្ចឹងអញ1000ទេអាការ1001 1002 1003 1004អញ្ចឹងវាជាប់គ្នាអញ្ចឹងហើយវីសាជប៉ុនទៀតវីសាអាមេរិកទៀតវីសាឡើងចុះប្រាំងទៀតវីសាជាប់គ្នារហូតទៅណាក៏ជាប់គ្នាដែរអញថាវីសាជាប់គ្នានឹងហើយដែលបញ្ជាក់ថាយើងទាំងអស់គ្នាជាបងប្អូនហើយមណ្ឌលទៅនិយាយមួយគេ
ឲ្យគេមើលវីសាហ្នឹងគេមើលវីសាហើយសំគ្រប់គេវាយពុកពុកឲ្យទៅណោះអញឃើញទេអាឈួតអញចូលមកក្តៅហ៎វាវាអត់មាត់អញថាអញឈួតឬមិនឈួតអីវាអត់មាត់គឺវាតោះចេញពីផុតពីអញទៅបានជំនុំគ្នាញញយល់ហើយថាអញដាច់តែសាយឈាមក្នុងក្បាលអញថាអញឃើញមុខហ្អាយមិនដឹងហ៎ថាអញឈួតហ្នឹងដល់ពេលអញ្ចឹងអញដេញអាការចោលដេញអាការចោលអាវិញវិញអាការណាភៀនថាកុំឲ្យមកទៀតអានឹងនិយាយសាប់ខ្ញុំបានទេទុកតាអាជីងមួយមណ្ឌលអីដែរបានគុន្ធាមួយអរិយកុំឲ្យដែរតាពីរវេននឹងបានហើយដេញអាការហើយនឹងអាភៀចោលព្រោះវានិយាយសាប់ខ្ញុំបានគិតតែពីដេញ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 ថាឈួតដល់វាវាលឺដល់ឌីនហ៊ីបងស្រួលមែនហើយពួកដេញប្អូនទៀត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 អញថាមុខអាអស់នឹងអានឹងមកទៀតអញងាកចូលងាកចូលនោះគេថាអញឈួតហើយអញថាគេធ្វើតែមនុស្សឈួតគេធ្វើមិនហ្នឹងហាអញធ្វើតែមនុស្សឈួតអញនិយាយហាត់ផលគេអត់ទេមិននិយាយហាត់ផលទេគេថាមនុស្សឈួតតុងតាងអញ្ចឹងដល់ពេលទៅបញ្ជាវីសាហ្នឹងឯងមើលអញនិយាយឆ្នះគេអញគាត់គេថាមិនមែនបងប្អូនទេអញថាមើលវីសាមើលវីសាវាជាប់ជាប់គ្នាអានឹងឲ្យបង្ហាញថាយើងទាំងអស់គ្នាជាបងប្អូនដល់គេមើលវីសាទៅមែនគេដេញអា3នាក់ឲ្យមកផ្ទះវិញហើយឲ្យចេញក្រៅសិង្ហបុរីសិនមកឲ្យចូលវិញដល់ពេលបានអញដែរបានអាឈួតតែអញអត់មាននិយាយវិញមួយម៉ាត់ទេអត់មានដឹងអត់មានវិញប៉ិនអញនិយាយតែរឿងដែលគេមិនដឹងអញថាអញនិយាយមើលខោចឹងកុំចិត្តអញទុកឲ្យមណ្ឌលក្បែរអញបានណាមណ្ឌលអញមានឯកសារមកព្រមចិត្តណាអញឯកសារអញមកព្រមចិត្តណាអញដឹងច្រើនណាតែឥឡូវអញយើងមិនទាន់ស្រួលអញចម្លែកអញដឹងច្រើនណាខ្លួនអញចឹងឆ្វេងទៅស្ដាំស្ដាំទៅឆ្វេងជួយទៅស្ដាំអញចូលអាការកុំចិត្តណាអូយពិបាកដល់កណ្ដុងវិញ្ញាណដឹងសមតិយល់ហើយហើយអាផារីអាអីនោះគឺសុកសັດគ្នាអាសង្លេងអាសង្អីនោះហើយតតាំងពីនោះមកធ្លាក់តរបានមើលវគ្គហ្នឹងគឺវាសុកសັດតាំងពីនោះមកអញ្ចឹងបានអញចេះថល់ថាធ្វើតេសអាពួកវិញ្ញាណពុទ្ធប្រយុទ្ធអើធ្វើតេសមនុស្សឈួតគឺធ្វើមិនណោះបើអញនិយាយហេតុផលច្បាស់ទេដល់ផារីវិញទៅអញឲ្យចូលចការហ្នឹងមកអូដេញចការថ្ងៃថាឈាននោះពូសម្រានពូសម្រានពូសម្រានអញថាមីកផារីអញដឹងហើយថ្ងៃថានឈួតទៅហើយអារម្មណ៍ថ្ងៃថានឈួតមីកផារីអញមិនឈួតទេបើថ្ងៃណាបជាអញឲ្យតដេកអញ្ចឹងហ៎មិនអញទេប្រធានប៉អថ្ងៃតាប្រធានប៉គិតមើលទៅហើយអញធ្វើតាមថ្ងៃថ្ងៃប្រធានតាយីមានលប់នេះពូមស្រួលហើយចឹងអញថាអើយមីកផារីអញដឹងនិយាយថាម៉េចឥឡូវថ្ងៃមើលព្រះអាទិត្យមើលអីអីសពគ្រប់អ្ហ៎អ្វីដែលថ្ងៃឃើញវាអត់ឃើញទេ
សំឡេងគេកាត់តចូលឡើងចូលឡើងអញស្រែកអលត់មិនសិនភ្លើងសិនអីថ្ងៃមិនឃើញទេអីរត់ទៅទៀតរបស់វាអត់ឮអត់ឃើញទេអស់អារបស់អញស្រែកមិនសិនភ្លើងទៅរបូតមិនសិនភ្លើងអីនោះលែងឆេះមិនសិនភ្លើងអីនោះវាអត់មើលអត់នោះឯងថាមីក្រាមីកផារីអញមានរត់រត់ទៅនិយាយយើងថាមានរត់មានអីទៀតទៀតអើយអញនឹងនិយាយថាម៉េចណាគេចង់ចាប់អញយកទៅចោលយកទៅឲ្យគ្រូខ្មែរសូចទឹកអើយអញពិបាកដល់ណាទៅវាលប់អញ្ចឹងពេកអាដល់លប់លប់អញ្ចឹងពេកអញអញក្តៅអញណាអញថារាល់ថ្ងៃហ្នឹងណាថ្ងៃស៊ីលុយអណាគេអាការណៃស៊ីលុយអណាគេស៊ីលុយអញដែរឃើញលុយអញដែរកែនេះទៀតបងដៃនិយាយចឹងអញដឹងនិយាយថាម៉េចនេះធ្វើម៉េចឲ្យវាថាអញគ្រប់ទឹកដល់ពេលនិយាយនិយាយអញថាឥឡូវចេះចោះឥឡូវមួយមានមួយទៀតថ្ងៃថាអញថាថ្ងៃចាំមើលថ្ងៃមានចាំមើលអញអត់មានរឿងឯងថ្ងៃហេតុភ័យថ្ងៃភ័យមីខ្មុំប្អូនអញមកទៀតភ័យភ័យអញថាអត់មានរឿងនឹងភ័យអត់ទេឥឡូវថ្ងៃសោះចាំមើលលទ្ធផលឥឡូវលទ្ធផលចាំចេញមកហ៎អត់មានរឿងឯងកុំថាប៉ះអញប៉ះកូនចៅអញទាំងអស់ហ្នឹងប៉ះតែរោមជើងក៏អត់បានដែរចាំមើលហើយអញដេកណាអញប្រាប់អញដេកណាអញដេកហ្នឹងមកពីថ្ងៃមកពីហែងអញដេកខែហែងឈួតអញដេកទៅហើយអញដាក់ដេកបឹបអូអញភ្លេចហែងហ្នឹងអញដេកជាមួយនឹង iPad ហ្នឹងនៅមិនចុកគេខ្លះអញសេអញដឹងហែងនេះយក iPad ទៅហើយអញ្ចឹងច្បាស់ចេះអញ្ចឹងហើយមានតែថាឯងឈួនមើលចិត្តវាយល់ទៀតភ្លាមភ្លាមថាចេះថាចុះដោយអញ្ញាធននោះវាទៅអាឡែងរញ្ញានោះទៅវាថាបងបុផានឹងចាប់ទៅនឹងចាំថ្ងៃច័ន្ទទៅសុំថ្ងៃច័ន្ទទៅអញថាអត់ទេថ្ងៃអាទិត្យអូយបងអើយថ្ងៃអាទិត្យអីសុំថ្ងៃច័ន្ទទៅអញថាឯងចាប់ថ្ងៃសុខហែងអត់តន់ធ្វើឯកសារអីទាំងអស់ហែងកុំលេងឯច័ន្ទទៅកុំឲ្យគេដឹងថាហែងចាប់មនុស្សខុសចាប់អីអញ្ចឹងហែងលេងត្មងទៅអត់ឯកសារស្រួលធ្វើហែងដឹងច្បាស់ទៀតដល់នោះធ្វើតាមអញទៅហើយទៅថ្ងៃទៅនោះបើហែងចាំថ្ងៃច័ន្ទឯកសារញ៉ៃញ៉ៃយល់ហើយហើយនិយាយច្បាស់យ៉ាងមិនអីគេថាឈួតឈួតឈួតគិតទៅពូចុះស្មូទឹកទៅពូអីផារីអញ្ចឹងមិនចំគួតនឹងជួសទាត់ឲ្យបានជាមួយអាសង្លេងឃើញទេអញថាគេធ្វើតេសមនុស្សឈួតមិនទៅណោះបើអញនិយាយច្បាស់ចាស់អញ្ចឹងផារីបើថ្ងៃឲ្យអញទៅដេកចាហើយអញចង់នៅធ្វើអញ្ចឹងថ្ងៃចេះតរិញអញទៅដេកចាមានតែថ្ងៃប្រធានប៉ាអញធ្វើតាមថ្ងៃចុះបើខូចការទៅថ្ងៃទទួលខុសត្រូវអីថ្ងៃទទួលខុសត្រូវអីហាហើយអញនិយាយសោះហេតុផលទាំងអស់នេះប៉ុន្តែអ្វីដែលអញដឹងវាលើសថ្ងៃអញដឹងជាអញពុំរសាលោកអញវាដឹងច្រើនរឿងយល់ទេវាអត់ដឹងចង់ទេខ្សែកម្លាំងនោះវាសកត់គេយ៉ាងម៉េចអញដឹងទៅហើយដល់ពេលអញថាកូនឯងកូនបើសិនណាជាយល់បានកូនឯងយល់ទៅបើកន្លែងណាកូនឯងយល់មិនបានទេកូនឯងទុកចិត្តអើវាថាទុកចិត្តអើមិនបើឲ្យឈួរអញដឹងម៉េចនេះវវគេដឹកយកទៅឆ្អើភ្លើងអីចាគេថាឯងឈួត
ហីអញចង់ងាប់ហ៎រុំដៃរុំជើងអញរត់ធ្វើអីកើតហើយអញនឹងធ្វើម៉េចបើអញនិយាយហៅផលច្បាស់ចាស់អញ្ចឹងទាំងអានេះទាំងអីគេផ្នែកគេផ្នែកគេមិនស្រួលមានតែជីងមកហៅជីងមកបើជីងមិននិយាយមើលអញបានដល់ពេលអញ្ចឹងបងអញចង់ដឹងគេថាគេធ្វើតេស្តមិនឈួតតែម៉េចទៅណោះគេធ្វើតេស្តនេះឲ្យឆ្វេងនេះឲ្យស្ដាំអាហ្នឹងតេស្តធ្វើប្រយុទ្ធហ្នឹងស្គាល់តេស្តឯងអត់អាតេស្តអញ្ចឹងធ្វើប្រយុទ្ធហ្នឹងតេស្តសមត្ថតេស្តហ្នឹងយើងតេស្តវិញ្ញាណដឹងបរមត្ថគឺតេស្តហេតុផលយល់ទេអញនិយាយហេតុផលច្បាស់លាស់ទាំងអស់ដល់អាសាំងលេងផាឌីឥឡូវឲ្យងាយមើលហ៎វាថាអញវាថាអញឈួតវាអត់ថាទេថាអញឈួតទេវាមិនមានថាទេថាពូយល់ច្រឡំអញថាយល់ច្រឡំអីគឺយូរមែនហ៎ឈួតអីគេយល់ច្រឡំយូរចឹងគេថាឈួតហើយគេមិនថាយល់ច្រឡំទេមើលចឹងអីមើលសិតហេតុផលអណាយល់ច្រឡំ2ឆ្នាំជាងហើយយល់ធោះគេរហូតហើយបើអញយល់ច្រឡំបើអញវាឈួតហើយចូលអ្នកស្ដាប់នឹងវាល្មិចដែរបានមកស្ដាប់អ្នកឈួតនិយាយកាត់ដល់ចិត្តដល់2ឆ្នាំនេះគេមិនឈួតដែរអញនិយាយហេតុផលនេះវាស្ដាប់ហេតុផលបានទេអញបោកវាថាអត់បោកទេអញឈួតវាថាអត់ឈួតទេប៉ិនអញច្រឡំវាថាអញច្រឡំហងថ្ងៃណាច្រឡំមិនទៅហងហាមិនច្រឡំច្រឡំដល់2ឆ្នាំហ្នឹងច្រឡំបយល់ធរគេហើយចូលថ្ងៃស្ដាប់ធរនឹងយល់អត់ចុះស្ដាប់តែអីបើខ្ញុំថាទឹកមិនលិចលោកហើយបើថាពូមិនមែនព្រមរសាលោកហើយស្ដាប់តែអីងាយធ្វើតេសអញមើលអញព្រមរសាលោកមែនអត់ងាយស្ដាប់ធាត់ទៅដាប់ធាត់យល់ដឹងថាអញព្រមរសាលោកអត់ហើយយល់អត់វាអត់ធ្វើតេសអញចាញ់ទេនេះអញចាញ់ទេប៊ីលបូតអាឌីនមួយទៀតសត្វតាពួកដឹងសមតេសទាំងអស់អើយតាហែងមានអារម្មណ៍ថាអាត្រូវខុសគឺហែងខុសហើយព្រោះត្រូវវាត្រូវហែងមានអារម្មណ៍ថាត្រូវខុសយល់ទេហែងទៅនៅសុកអាកាំងនោះសុកខុសអើយតាហែងមានអារម្មណ៍ថាខុសនឹងត្រូវខុសហើយយល់ទេសុកនឹងខុសទៅហែងដាក់ទៅត្រូវមានអារម្មណ៍លំអស្គៀបដល់ដាក់ទៅសឹបនឹងអារម្មណ៍ហ៎ហ្គេមនេះជាហ្គេមគិតហេតុផលដឹងរកអារម្មណ៍ដឹងត្រូវក្នុងពេលបច្ចុប្បន្ននេះណាផ្កាឈូករត់ផ្កាឈូករត់ធម្មតាទេធម្មជាតិវាគឺថាបែរទៅរកថ្ងៃយល់ទេព្រះអាទិត្យរះពីទិសកើតមកវាបែរតែញ៉េដល់ពេលព្រះអាទិត្យរៀងឡើងទៅលើចេះតាមព្រះអាទិត្យរហូតឥឡូវឈូករត់វាបែរខ្នងទៅរកព្រះអាទិត្យយល់ហើយហើយអាពួកវប្រយុទ្ធវាថាម៉េចវាថាឈុករត់ឈួតហើយតែអញ្ចឹងឈុករត់ឈួតហើយពួកឈុករត់បែរទៅរកព្រះអាទិត្យឥឡូវឈុករត់បែរក្នុងទៅរកព្រះអាទិត្យវិញឈួតអញ្ចឹងបានអញប្រាប់តាហែងមានអារម្មណ៍ថាត្រូវនឹងខុសហើយខុសហើយយល់ហើយហែងគ្រាន់តែមើលអានឹងសណាអានឹងសម្នាក់ឯងថាសក៏ដែរគូវាសដែរទេវាថាទេបើមនុស្សមកលៀនអ្នកថាអានឹងខ្មៅសខ្មៅអី
ឈ្នះហើយទេមិនចង់ទេមិនចង់ទេនៅអសអញ្ចឹងហេមតិភិជ្ជនឈ្នះមតិភិជ្ជនថាត្រូវហើយខុសហើយខុសហើយអំរេចលើអញ្ចឹងយល់ហើយមនុស្សគឺវិញ្ញាណហើយរកប្រយោជន៍ឲ្យវិញ្ញាណគឺបញ្ញាហើយរកប្រយោជន៍ឲ្យសម្បត្តិហ្នឹងខុសហើយលប់ហើយស្អងឲ្យលប់ហើយមនុស្សលប់ហ្នឹងមតិភាគច្រើនឈ្នះអីឃើញទេអានេះសតាមម្នាក់ថាក៏វាសដែរបើគេអត់ថាសក៏វាសដែរជិលឥឡូវបើវានិយាយថាឲ្យតែមានមតិភាគច្រើនថាខ្មៅគឺខ្មៅហើយសហ្នឹងអត់ថាចឹងតែខ្មៅខ្មៅឈ្នះអាគេអង្គយល់ហើយមតិភាគច្រើនឈ្នះគេធ្វើអីគេរត់តែប្រយោជន៍ដូចអាចាមសុកថាអាមរិកកាំងគេមិនភ្លឺទេគេធ្វើអីគេរត់តែប្រយោជន៍អើមែនទេវារត់តែប្រយោជន៍ប៉ិនប្រយោជន៍អាណាហាវាគឺវិញ្ញាណរត់ប្រយោជន៍ឲ្យមានវិញ្ញាណស្ដាប់ធម៌នេះយល់ទេហើយវារត់ប្រយោជន៍ឲ្យសពហ្នឹងវាវិញហ្នឹងវិញហើយអញថាអញវិញអញថាអញអត់វិញទេវាថាអញវិញអញហេតុផលតាណាវិញហេតុផលអត់មានវិញសោះអញឆ្ងល់វិញ្ញាណដឹងសមតិអញ្ចឹងវាលប់អញ្ចឹងវគ្គចុងក្រោយហ្នឹងវគ្គប្រឡងវិញ្ញាណដឹងសមតិនិងវិញ្ញាណដឹងសម្បយុត្តកាលណាវិញ្ញាណដឹងសម្បយុត្តមានន័យថាវិញ្ញាណអត់វង្វេងយល់ទេវាដឹងថាវាជាវិញ្ញាណសបកមិនមែនវាទេអត់វង្វេងអត់វង្វេងទេយល់ទេហើយមនុស្សឥឡូវទូទាំងពិភពលោកសបកហ្នឹងគឺវាហ្មងអត់វង្វេងទេរកតែប្រយោជន៍ប្រយោជន៍ប្រយោជន៍ឲ្យណាប្រយោជន៍ឲ្យសបកតួហ្គេមទាំងអស់ណាតើតួនឹងវិញយ៉ាងហ្នឹងហើយមើលទឹកមលិចលោកហើយធ្វើដោះស្អីហើយដោះស្អីមកចេញយល់ទេដោះមិនចេញអញនឹងនិយាយថាម៉េចហាថ្វីបាត់តែហែងយល់សពឃើញជាធៀបយល់ទេហែងយល់សពឃើញធៀបថ្ងៃនេះហែងកាន់នេះយល់សពនេះដុំថ្មដល់វិញធៀបគឺដាច់យល់ទេថៃបាត់តែហែងយល់សពឃើញធៀបដាច់ប៉ុន្តែសភាពតែហែងកាត់អញ្ចឹងណាអត់ដាច់ទេព្រោះហែងមើលកម្លាំងសតអត់ឃើញវានៅតែប្រព្រឹត្តទៅក្នុងសភាពកម្លាំងធៀបយល់ទេហែងកាត់ទៅវាដាច់តែហែងយល់សពហ៎ភ្នែកហែងមើលឃើញជាធៀបហែងត្រូវខួរហែងត្រូវគិតជាកម្លាំងធៀបយល់អត់កម្លាំងធៀបវាអត់ដាច់ទេវាដាច់តែអ្វីដែលឯងមើលឃើញនោះធៀបនោះយល់អត់ប៉ុន្តែខួរហែងត្រូវគិតឃើញថាកម្លាំងធៀបទេវាមិនដាច់ទេហែងគិតមើលហែងគិតដល់ហេតុផលមើលកម្លាំងវាដូចដង្ហើមវិលចេះយល់ទេដូចដង្ហើមវិលចេះកាត់កម្លាំងដល់ពេលឥឡូវហែងឃើញធៀបហែងឃើញធៀបឯងហែងចាប់ផ្លាត់អូមហ្នឹងអូមមកវាមកវាមកធៀបហ្នឹងអាធៀបហែងដឹងដល់ធឿនសង្គ្រាមហ្នឹងប៉ុន្តែសភាពកម្លាំងវាមកចេះយល់ទេវាមកក្នុងសភាពដូចធៀបអញ្ចឹងដល់ពេលអានោះវិលទៅអានឹងនៅឆ្កឹងអញ្ចឹងឆ្កឹងអញ្ចឹងប៉ុន្តែវាជាប់នឹងអានេះជាប់នឹងនេះ
ឲ្យកាត់ដាច់ចេញមិនឲ្យកាត់ដាច់ចេញមិនឲ្យកាត់ដាច់ចេញដល់វិលរៀបចំសាថ្មីមិននៅសល់អាដាច់នោះយល់ទេវាអត់ដាច់ទេយល់ទេវាអត់ដាច់ទេហើយឃើញជាធាតដាច់ប៉ិនរ៉ពេលដាច់តើវិលរៀបចំឡើងវិញនៅសល់ម្ដុំដាច់ដែលដាច់នោះអារៀបចំយល់ទេយល់អត់យល់អត់អញ្ចឹងអាថ្ងៃអញថាទឹកលិចលោកទឹកលិចលោកណាលោកីហ្នឹងគឺហែងមើលឃើញហែងមើលឃើញគឺថាដាច់ដាច់ឈុតទោះដាច់ដាច់ប៉ិនសភាពកម្មអត់ដាច់ទេឈុតនោះវានៅក្រោយហែងទឹកលិចលោកមុនទៅដល់លិចលោកប៉ុន្មានឆ្នាំ2ឆ្នាំអញ្ចឹងនៅក្រោយយល់ទេអញ្ចឹងលើកអានឹងទៅដើរលេងមុខលេងមុខហែងគិតមើលអាមអាមកពីក្រោយហែងគិតណាអាមមកពីក្រោយណាអាពួកអ្នកអាពួកអ្នកលេងនេះនោះត្រូវចង់ចង់ចូលឡើងនេះត្រូវលេងទៅដើរទៅនេះមិនចឹងមិនត្រូវហើយចូលអញមកហើយអញមកហើយអញសុខទវាហើយអញមានរូបមួយទៀតខំវាសនាអញ្ចឹងវាមិនជាប់ពីរហ្នឹងអញ្ចឹងបាញ់ប្រាប់ថាខ្សែទូចណាក្មួយដើរមកទៅនេះដើរមកមកដល់នេះសុខទវាអញនៅសុខទវាពួកអញប្រុសមករត់ទៅហែងឃើញរត់ទេហើយអញ្ញាធោចូលមិនបានពួកវាប្រឡែងទៅវាខាងយើងសំប្រយុទ្ធយើងនៅខាងយើងនៅខាងសោទវាពួកវាឡើងទៅទឹកលោវានឹងណែបែកគ្នាហើយបែកនឹងចង់ចូលអញ្ចឹងចូលមិនបានដល់ពេលអាឈុតនឹងលើកមិនឲ្យហើយចូលមិនបានចូលមកភ័យយល់ហើយអញស្រែកទៅស្រែកទៅលឺទៅក្រមហើយបានលឺមកវាវិញយល់ហើយពូវាវាត្រូវទៅដល់ថ្ងៃនោះជាមួយគ្នាដល់ថ្ងៃនោះ12ឆ្នាំក្រោយទឹកលិចលោកមាននឹងរួព្រមមានសាលោកស្រែកទៅដល់លឺមកកំឡុងធាតកំឡុងធាតទៅដល់ណាលឺដល់ហ្នឹងស្ដាច់ចាអពុតលឺដល់កំឡុងសុតព្រមអរូប4ឋានទៀតសុតមូលមកដល់ពេលព្រមមានរូបអាកណិតកៈព្រមមកកំឡុងធាតដល់ពេលអញស្រែកវាស់ទៅសលេងអញលឺពីសុខទវាមកនោះយល់ហើយដល់ពេលវាលឺវាលឺនៅរក់ហើយលឺហើយដល់ពេលចង់ឲ្យបានវាបុព្វយុត្តនោះគឺថាវាភ័យណាស់ចូលទៅវិញចូលចកាវិញសត្វតាបោះហោមហើយទឹកម្ដងម្ដងអ្នកខ្លាច់ផឹកទឹកមុនអញយល់ហើយហើយឃើញស្ដាច់ចារត់របស់ស្ដាច់ចាយល់ហើយដល់ពេលឈុតហ្នឹងមកនៅនេះមកនៅនេះគឺឈុតហ្នឹងតាមពិតណា2ឆ្នាំក្រោយបណ្ដល់ប៉ណ្ណាហ្គេមតកលើកនេះយកមកដាក់មុខហើយឃើញធៀបនៅមុខប៉ិនសភាពកម្លាំងវានៅក្រោយមកមកជាប់មកជាប់ខ្សែកម្លាំងមកជាប់យល់ទេវាទៅចេះបត់ចេះអញ្ចឹងអញរូបមួយនៅព្រំសុទ្ធវារូបខំវាសនាមួយនៅលោកីមនុស្សអញ្ចឹងមានខ្សែមួយឆ្លងទៅនេះដែលអញថានៅជួពេជ្រនឹងគឺខ្សែមួយឆ្លងយល់ទេហែងអាចរត់ពីនឹងមកមកសុទ្ធវាយល់ទេដល់ពេលពលីឡើងវិញហេតុណានៅនេះយល់ទេហើយឡើយហែងនៅលោកីមនុស្សលេងទៅលេងទៅលទ្ធផលមានរួចហើយយល់ទេលទ្ធផល100អ្នក200អ្នកនឹងថ្ងៃនោះគឺហែងអត់បទុះមួយអញអត់មានអារម្មណ៍មិនស្រួលមួយអញអញ្ចឹងហែងត្រូវយល់ធัว
ទុកពេលឲ្យហែងយល់ធោះ2ឆ្នាំចឹងណោះហើយដល់ពេលយល់ធោះទឹកលិចលោកមកដល់យល់ធោះហើយណាត់ផ្លឹបសុខទវិរងយល់អត់ហើយពួកអ្នកប្រឆាំងមិនអញអផារីសាំងលេងណាបើលទ្ធផលវាគេចេញឲ្យហើយហែងយល់ថ្ងៃនោះហែងផ្ទុះហើយយល់ហើយអារម្មណ៍ហែងប្រឆាំងហើយនៅខ្នេះដល់នៅខ្នេះវាចង់គិតហេតុផលតរតែវិញ្ញាណសម្បយុទ្ធយល់ហើយតរតែវិញ្ញាណវិលត្រូវមគ្គសម្បយុទ្ធបានគិតហេតុផលបានអញ្ចឹងហែងយកហេតុផលទៅបញ្យល់វាមិនបានយល់ហើយឥឡូវហែងពីអផារីមើលសាំងលេងមើលហេតុផលសាំងលេងឯងថាខ្ញុំល្អចុះបើខ្ញុំគ្រប់ត្រូវបងវាសនាគិតមើលមើលខ្ញុំធ្វើត្រូវតែអត់ធ្វើត្រូវហើយបើធ្វើត្រូវចុះមនុស្សធ្វើត្រូវគ្រប់ត្រូវបងវាសនាមិនតែស្គួតកើតហេតុផលយល់ហើយដាក់បញ្យល់បានអីនឹងយល់ព្រោះវានៅលើខ្សែសម្បយុទ្ធវិបយុទ្ធគឺគិតហេតុផលបានទេអញ្ចឹងរឿងវាគឺត្រូវចាប់គុណឪពុកដើម្បីឲ្យវិញ្ញាណវាវិលសម្បយុទ្ធវិញនេះមកខាងនេះវិញព្រោះវាគិតហេតុផលបានដល់គិតហេតុផលបាននឹកតគុណហ្មងមិនហេតុផលទេនឹកគុណឪពុកកាលពីមុនអាចធ្លាប់ស្គាល់ពូវិសាគាត់មិនខូចទេឲ្យតែនឹកត្រូវពូវិសាមិនខូចមែនត្រូវហើយត្រូវពូវិសាចាត់ជាងវាមែននឹកត្រូវខ្សែកម្លាំងហ្នឹងខាឡើងមកលើមកចូលអសម្បយុទ្ធគិតហេតុផលបានប្រហែលយល់ហើយកុំពយល់ហេតុផលវាមុនយល់ហើយឲ្យវានឹកគុណវានឹកឃើញគុណអញមុនយល់អត់បើនិយាយឲ្យវានឹកឃើញគុណអញមិនបានទេបែកគ្នាហើយចាប់ហើយព្រោះលទ្ធផលគឺលេងថ្ងៃនោះពីណាជាប់នឹងប្រមាណវត្តក្រោយវិញពឹបគឺថាលេងទៅរលទ្ធផលយើងហ្នឹងថ្ងៃនេះលេងទៅរលទ្ធផលយល់ទេអត់មានតួអង្គថ្មីទេតួអង្គដែលទឹមតែដែលថាមីងណាអីណាគាត់ទឹមតែយល់គាត់ទឹមអីហ្នឹងអបនិស័យយល់ទេគាត់ហ្នឹងវាត្រូវអ្នកមានបុណ្យមករែងយកគាត់ហ្នឹងយល់ទេគាត់នៅខាងសម្បយុទ្ធរួចហើយគាត់មានឧបនិស្ស័យហូចហើយប៉ុន្តែអ្នកដែលបន្ទុះនៅខាងនេះហូចហើយយល់ទេហើយឃើញ LP ដែលបន្ទុះហ៎គឺអត់មានមកមួយទេយល់ទេហើយមើលទ្វារភ្នែកហើយឃើញធៀបប៉ុន្តែគិតពីសភាពកម្លាំងវាវិលមិនអីមិនពូធៀបមិនអត់ទាន់ដាច់ទេអញនិយាយមិននោះទោះបីវាមកជាធៀបទៅដែរដូចកម្លាំងធៀបណាក្លាបៈមូលអញ្ចឹងមូលអញ្ចឹងដល់ពេលវារុញទៅមុខអញ្ចឹងកម្លាំងធៀបវាចេញអញ្ចឹងយល់ទេរុញកាន់តែខ្លាំងកាន់តែទៅមុខអញ្ចឹងកាន់តែទៅអញ្ចឹងធម្មជាតិនៃកម្លាំងធៀបវាមិនអាចចូលអាស្នូលនេះកម្លាំងសុទ្ធអានឹងកម្លាំងសុទ្ធ black hole វាជាកម្លាំងដែលកើតពីក្លាបៈវិលដែរក្លាបៈទៅមុខនោះមកគីឡូ100គីឡូក្នុងមួយម៉ោងអាក្រូននោះ100គីឡូដែរយល់ទេធម្មជាតិវាធម្មជាតិអាមុខมันអាចចូលអាក្រូនបានទេយល់ទេកម្លាំងធៀបនឹងវាចេះអាខាងមុខនឹងទៅចូលអាក្រូនមិនដល់ពេលហែងយកហែងយកសពទៅឃើញធៀបហែងយកធៀបទៅបោះអាក្រូនទៅបោះមិនចូលអាខាងមុខយកសពឃើញធៀបអាអង្គើក៏ទៅដូចធៀបដែរហែងយកសពទៅទាំងអស់យល់ទេប៉ុន្តែធម្មជាតិវានៅតែ
ជាកម្លាំងខាងក្រោយដែរគួរចឹងផងហ្នឹងចាំថតចេតនាហ្នឹងពេលហ្នឹងមានចេតនាអីអីនេះព្រោះអាកម្លាំងធៀបនឹងអាកម្លាំងស្រូបទាញនឹងក្រោយហ្នឹងចាំស្រូបទាញណាពេលណាអាណាច្រឡាត់ច្រឡាត់កម្លាំងធៀបអីខុសកន្លែងវាស្រូបទាញមកវិញអាប់ឡាក់ហូលនេះយល់ទេដល់ពេលហ្នឹងអាប់ឡាក់ហូលហ្នឹងធ្វើគួរចឹងក្នុងរបស់សត្វគ្រប់គ្នាដើម្បីទុកកត់ចេតនាហ្នឹងមានចេតនាអញកត់ភ្លាមហើយមានអារម្មណ៍អញក៏ទុកហើយសោយយល់អត់គឺអត់បានទេមានតែមនុស្សសុចរិតដឹងដល់ការគិតយល់ទេបាត់រួចខ្លួនយល់ទេកុំចង់មានអញផងហើយហើយរួចខ្លួនផងអត់ទេអត់បានទេមានពីផ្លូវទេត្រូវរស់នៅជារបស់មួយដែលមានវិញ្ញាណវិញ្ញាណទុកក្នុងខ្លួនមនុស្សទុកគិតដឹងខុសត្រូវវិញ្ញាណទុកក្នុងខ្លួនរុក្ខជាតិទុកចាប់ព្រះអាទិត្យព្រះអាទិត្យបែរទៅទៅខាងណាវាចាប់អានោះដោយផ្កាឈូករត់ដល់ពេលដឹងក្នុងមនុស្សនេះទុកគិតព្រោះវាមានខួរយល់ហើយទុកគិតដឹងខុសត្រូវអើតើមានអញគិតលែងដឹងខុសត្រូវព្រាមសត្វដេឆានមានអញយល់ហើយទុកគិតពីរឿងស៊ីរឿងអីវិញលែងគិតដឹងខុសដឹងត្រូវគិតដាក់កវិជារកខុសរកត្រូវយល់ហើយឥឡូវបើវិធានអ្នកពលានវារកខុសរកត្រូវតែសាយប្រសាទហើយទាំងម៉េចថាឈួតហើយអត់ទៅវិធានអញឈួតអញលើកហេតុផលយកមកនិយាយហើយវាស្ដាប់ហេតុផលមិនបានគិតតែណាថាឈួតអញ្ចឹងវានឹងឈួតវាថាមនុស្សត្រឹមត្រូវឈួតចុងហើយបានត្រូវនឹងសភាពឈួតរបស់វាមិនត្រូវទេវាឈួតចុងហើយវាត្រូវតែថាអ្នកជាឈួតចុងហើយបានវាអាឈួតនោះត្រូវសភាពឈួតរបស់វាយល់អត់ហើយមើលតាមមួយអញវិញអញដឹងនិយាយថាម៉េចនេះចិត្តដល់ថ្ងៃណាក្មួយពូមិនដឹងទេថាស្អែកនឹងយ៉ាងម៉េចប៉ុន្តែពូមើលទៅវិចិត្រណាស់ប៉ុន្តែបើក្មួយនោះថាអត់ទេពូប្រហែលថ្ងៃ3ហ៎ថ្ងៃ3រួចហ៎ថ្ងៃ3អី3រួចហ៎ពេញមកហើយរូច3 4រូចអញមិនដឹងទេ3រូច4រូចឯងនិយាយមកកាលអញមិនដឹងទេប៉ុន្តែគៀកណាស់មួយយល់ទេតោះប៉ុណ្្នឹងបាត់ណាហ៎លឺតតលឿនជាងគេកោតឡើងញោម